ពេលខ្លះការផ្ដល់កាដូឲ្យខ្លួនឯងមិនមែនតើជារបស់នឹងជារបស់ដែលមានតម្លៃថ្លៃទេពេលខ្លះវាគ្រាន់តែជាការអនុញ្ញាតឲ្យខ្លួនឯងបានសម្រាកនៅក្បែរធម្មជាតិនិងបានធ្វើអ្វីដែលខ្លួនឯងចង់ធ្វើហើយនៅក្នុងឱកាសទិវានារីអន្តរជាតិឆ្នាំនេះខ្ញុំក៏បានសម្រេចចិត្តផ្ដល់កាដូពិសេសមួយសម្រាប់ខ្លួនឯងគឺពេលវេលានិងភាពស្ងប់ស្ងាត់ខ្ញុំក៏បានចំណាយពេលបែប slow life នៃកណ្ដាលធម្មជាតិហើយក៏បានធ្វើការអុំទូកកាយៈលេងតាមដងព្រែកពេលហ្នឹងហើយដែលធ្វើឲ្យខ្ញុំយល់ថាជីវិតយើងពេលខ្លះមិនចាំបាច់តែងតែបញ្ញាបញ្ញារហូតទេការអភិវឌ្ឍខ្លួនឯងវាមិនមែនមានន័យថាយើងត្រូវតែខំរៀនរហូតខំធ្វើការឲ្យច្រើនរហូតគ្មានពេលសម្រាកទេពេលខ្លះពេលដែលល្អបំផុតគឺចាប់ផ្ដើមចេញពីការចេះស្ដាប់និងយល់ពីខ្លួនឯងឲ្យបានច្រើននិងការអនុញ្ញាតឲ្យចិត្តយើងបានសម្រាកពិតប្រាកដសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog ថ្មីផងខ្ញុំថ្ងៃនេះខ្ញុំកំពុងតែធ្វើដំណើរទៅលេងនៅខាងខេត្តកំពតហើយការដើរលេងលើកនេះរៀងខុសពីរាល់ដងបន្តិចដោយសារតែមកបែប slow life ហើយក៏ដូចជាមកដើរលេងលក្ខណៈថាផ្ដល់កាដូសម្រាប់ខ្លួនឯងក្នុងឱកាសទិវានារីអន្តរជាតិអញ្ចឹងណាហើយឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ហើយនៅខាងខេត្តកំពតហើយមិនបង្ងយូរខ្ញុំក៏មកដល់កន្លែងដែលខ្ញុំគេងស្នាក់នៅថ្ងៃហ្នឹងគឺនៅចម្ប៉ា Lodge កន្លែងដែលខ្ញុំគេងហ្នឹងគឺនៅបែបផ្ទះឈើបុរាណដូចយើងស្នាក់នៅតាមភូមិអីអញ្ចឹងណាគ្រាន់តែមកដល់ភ្លាមខ្ញុំមានអារម្មណ៍ថាដូចបានចូលមកក្នុងពិភពលោកមួយផ្សេងទៀតអញ្ចឹងណាដោយសារតែនៅនេះគឺមានបរិយាកាសស្ងប់ស្ងាត់ត្រជាក់ភ្នែកហើយមានខ្យល់អាកាសបរិសុទ្ធហើយគ្រាន់តែខ្ញុំមកដល់ភ្លាមខ្ញុំក៏បានដើរលេងហើយក៏ដើរទៅអង្គុយកន្លែងកញ្ចុះគេដាក់នៅមាត់ទឹកអញ្ចឹងណាដើម្បីសម្រាកមើលទេសភាពមើលអីចឹងទៅស្អាតណាស់អ្នកទាំងអស់គ្នានៅនេះដោយសារតែបរិយាកាសស្រស់ស្រាយហើយស្ងប់ស្ងាត់អញ្ចឹងណាអញ្ចឹងយើងមានឱកាសនិងមានពេលវេលាសម្រាប់ខ្លួនឯងបានច្រើនពីមុនតែងគិតថាតើតានៅកន្លែងអ៊ូអមានមនុស្សច្រើនបានសុបាយប៉ុន្តែជាក់ស្ដែងទៅការចំណាយពេលជាមួយនឹងខ្លួនឯងគឺជាពេលវេលាសំខាន់បំផុតនៅនេះស្អាតខ្លាំងមែនតើអ្នកទាំងអស់គ្នានៅនេះហើយស្អាតណាស់នៅនេះមានទូកកាយៈសម្រាប់យើងជួលក៏បានមានកង់ជួលមាននេះហៅគេទូកហើយយើងអាចជួលជិះលេងអញ្ចឹងណានៅនោះមានកូនកោះមួយស្អាតមែនតើហើយមានដុំពេលនៅនឹងតិចជាមួយខ្ញុំថ្ងៃហ្នឹងខ្ញុំជួលកាយៈហើយជិះទៅមើលកោះនឹងចង់ទៅថតសម្រាប់គឺមានខ្ចោះមានកន្លែងអីឲ្យយើងអង្គុយច្រើនណាយើងអាចអង្គុយសម្រាប់អានសភៅអានអីគិតថាមកនេះគឺវាចំណេញហើយវាល្អសម្រាប់ខ្លួនយើងសម្រាប់អ្នកដែលគាត់ចង់ចំណាយពេលជាមួយនឹងខ្លួនឯងអញ្ចឹងណាប
បន្ទាប់ពីសម្រាប់លេងអីហើយពេលសៀលបន្តិចខ្ញុំក៏ចាប់ផ្ដើមរៀបចំខ្លួនយកអាវពោងអីមកពាក់អីអញ្ចឹងណាដើម្បីធ្វើការចាប់ផ្ដើមអុំទូកកាយៈទៅតាមដងព្រែកម្ដងលេងនៅកពតលើកហ្នឹងសកម្មភាពដែលខ្ញុំតឹងរង់ចាំបំផុតហ្នឹងគឺខ្ញុំចង់ជិះទូកកាយៈហ្នឹងឯងព្រោះខ្ញុំមានអារម្មណ៍ថានៅពេលដែលយើងអុំទូកកាយៈអញ្ចឹងវាមិនមែនគ្រាន់តែជាកីឡាឬក៏ការកម្សាន្តអារម្មណ៍ទេប៉ុន្តែវាដូចជាការដែលយើងធ្វើសមាធិយ៉ាងអញ្ចឹងធ្វើឲ្យចិត្តយើងតភ្ជាប់ទៅជាមួយនឹងធម្មជាតិជុំវិញខ្លួនជាមួយនឹងទឹកអឡកនិងការព្យាយាមចែវទូកនឹងដើម្បីវាមានលំនឹងទៅមុខហើយមេរៀនជីវិតដែលខ្ញុំមកលើកនេះគឺការចែវទូកនឹងគឺបានបរៀនខ្ញុំថាជីវិតយើងប្រៀបដូចជាការហូរនៃទឹកព្រែកនឹងឯងពេលខ្លះយើងត្រូវប្រើកម្លាំងចែវវាដើម្បីឲ្យវាទៅមុខហើយពេលខ្លះទៀតយើងគ្រាន់តែប្រឡែងដៃទុកឲ្យចរន្តទឹកនឹងនាំយើងទៅមុខតាមដំណើរដោយស្ងប់ស្ងាត់ហើយកន្លែងដែលខ្ញុំកំពុងតែចែវទូកហ្នឹងគឺជាកន្លែងដែលខ្ញុំចង់មកខ្លាំងជាងគេដោយសារខ្ញុំឃើញមានដើមដូងខ្ពស់ៗដុះសងខាងចុះមើលទៅគឺស្អាតមែនតើមានភាពតាក់ទាញហើយខ្ញុំឃើញបរទេសគឺគេពិច្រើនពេលគេមកកពតគឺគេអត់ដែររំលងកន្លែងហ្នឹងឯងពិច្រើនជាទូទៅគឺគេមកហើយគេ review ល្អមែនតើអូខេអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីអុំទូកអស់រយៈពេលប្រហែលជាជាង2ម៉ោងហើយខ្ញុំក៏ត្រឡប់មកច្រាំងវិញពេលហ្នឹងរៀងអស់កម្លាំងដែរហើយញ័រដៃដែរដោយសារយើងផឹងចែវទូកខ្លាំងរៀងយូរដែរដល់អញ្ចឹងរៀងញ័រដៃតែមិនជាបញ្ហាបន្ទាប់ពីហ្នឹងហើយខ្ញុំក៏មកអង្គុយមើលទឹកហើយសម្រាប់ស្រូបយកខ្យល់អាកាសអញ្ចឹងណាហើយទោះបីជាអុំទូកធ្វើឲ្យយើងហត់បន្តិចមែនប៉ុន្តែសប្បាយពោពេញដោយក្តីសុខហើយបានដកដង្ហើមសុទ្ធតែជាធម៌ពលថ្មីពីធម្មជាតិអញ្ចឹងណាហើយការមកជិះទូកកាយៈដើរលេងនៅកពតថ្ងៃទិវានារីអន្តរជាតិហ្នឹងសម្រាប់ឆ្នាំហ្នឹងគឺសម្រាប់ខ្ញុំគឺពិសេសមែនតើហើយខ្ញុំគិតថាវាគឺជាការចងចាំដ៏ល្អសម្រាប់ខ្ញុំបន្ទាប់ពីសម្រាប់យកខ្យល់អាកាសហើយខ្ញុំក៏បានរៀបចំខ្លួនទៅខាងក្រៅនៅក្រុងកពតដើម្បីរកអីញ៉ាំអញ្ចឹងណាជាទូទៅគេមកគេរកគ្រឿងសមុទ្រតែខ្ញុំវិញឃ្លានមាន់អាំងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជាថ្ងៃបន្ទាប់ផងខ្ញុំហើយនេះមានពុកម៉ាក់ជើង4 2នាក់រត់តាម2នាក់ហ្នឹងហើយដែលដាស់ខ្ញុំឲ្យងើបពីព្រលឹមតាំងម៉ោង6អញ្ចឹងថ្ងៃហ្នឹងខ្ញុំក៏អត់មាន activity អីធ្វើច្រើនទៀតដែរគ្រាន់តែងើបមករត់លេងមួយពុកម៉ាក់ជើង4ទាំង2នាក់ហ្នឹងហើយដើរលេងចុះឡើងនៅកន្លែងគេងហ្នឹងហើយក៏ទៅរៀបចំខ្លួនដើម្បីទៅញ៉ាំអាហារពេលព្រឹកហើយញ៉ាំកាហ្វេញ៉ាំអីចឹងណាហើយថ្ងៃហ្នឹងក៏ជាថ្ងៃចុងក្រោយដែលខ្ញុំត្រឡប់ទៅភ្នំពេញវិញការចំណាយពេលផ្ទាល់ខ្លួននៅកពតបែប slow life លើកនេះគឺបានបរៀនខ្ញុំច្រើនមែនតើការធ្វើឲ្យខ្លួនឯងមានសេចក្តីសុខមិនមែនជាភាពអាត្មានិយមទេប៉ុន្តែវាគឺជាការចាំបាច់របស់យើងធ្វើឲ្យចិត្តយើងនឹងរឹងមាំពីហ្នឹងខ្ញុំក៏បានត្រឡប់មកក្រុងកពតវិញដើម្បីធ្វើការញ៉ាំអាហារពេលព្រឹកចឹងខ្ញុំ order អាហារពេលព្រឹកអីរួចរាល់ហើយញ៉ាំកាហ្វេញ៉ាំអីហើយក៏ត្រឡប់ទៅភ្នំពេញវិញអញ្ចឹងណាអញ្ចឹង vlog ខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាជួបគ្នានៅ vlog ក្រោយៗទៀតបាយបាយ